លើកទី1បងប្អូនខ្ញុំឃើញកីឡាករកូរ៉េចេះឌឺគាត់ឌឺដាក់ឡងសំណាំងមួយមកបងប្អូនវិញជាលទ្ធផលគឺ 3-0 ចំយ៉ាក់បងប្អូនកូរ៉េនេះឌឺបាទអ្វី kick boxing ប៉ះឡងសំណាំងមុននេះគូនេះបើឡងសំណាំងចាញ់ណាខ្ញុំជឿថាទក់ហ្មងបាទទក់ទាំងឡងសំណាំងទក់ទាំងបងសំណប់ព្រោះមុនការប្រកួតចាប់ផ្ដើមខ្ញុំឃើញបងប្អូនយើងគាត់រីគុណច្រើនថាហេតុអ្វីបានយកឡងសំណាំងទៅប្រកួតទាំងដែរឡងសំណាំងជាកីឡាករល្អចាប់អីចឹងទៅបាទមែនទេទៅបងប្អូននិយាយគឺអត់ខុសទេឡងសំណាំងក៏ល្អចាប់ក៏ល្អជង្គង់ប៉ុន្តែបងប្អូនសង្កេតថាគាត់ក៏ធ្លាប់ប្រកួត kickboxing ដែរមួយវិញទៀតបាទមួយវិញទៀតគឺប្រកួត kickboxing គាត់អាចវាយបានប្រសិនបើដៃគូបរហាផែលគាត់ជាក់ស្ដែងដូចកីឡាករកូរ៉េមិញសមត្ថភាពគឺបរហាផែលគាត់បាទវាយទៅវាយមកប៉ុន្តែសាច់វាយខ្ញុំឃើញថាឡងសំណាំងឈ្នះ3ទឹកហើយខ្ញុំនិយាយនេះមិនបានន័យថាតើតឡងសំណាំងឈ្នះបានខ្ញុំចេញវីដេអូឯងខ្ញុំបានផុសទៅលើ page របស់ខ្ញុំគឺ page admin ks បាទខ្ញុំនិយាយថាកុំមើលងាយឡងសំណាងឡងសំណាងសូម្បីតែឡនបញ្ញាក៏ឈ្នះគាត់ទាំងតឹងដែរក្នុងវិញ្ញាសា kickboxing អញ្ចឹងមែនទែនទៅចេះបងប្អូនសម្រាប់ការប្រកួត kick នេះគឺយើងមានធនធានតិចបាទយើងមានធនធានតិចហើយបើចង់បានគីឡូ65ទៅប្រកួត kick ក៏ពិបាកដែរបងប្អូនដឹងហើយថាឡនបញ្ញាជាប់មកវាយនៅប្រទេសបារាំងអ្នកផ្សេងបាទដូចផលសុភ័ណ្ឌដូចអីគីឡូគាត់ជាប់បែបគុណខ្មែរអីចឹងណារៃឡងសំណាងបាទឡងសំណាងគឺបងសំណប់ងាយនៅក្នុងការយកគាត់ទៅដោយសារតែទី1គាត់នៅក្រសួងមួយគ្នាបាទទី2ឡងសំណាងនេះក៏ធ្លាប់ចេញទៅក្រៅប្រទេសតាមរយៈបងសំណប់ដែរបានន័យថាការយកទៅចេញក្រៅប្រទេសនេះវាស្រួលបាទមិនពិបាកណាបាទឲ្យតែសម័យខ្លួនព្រមគឺយកទៅហើយអញ្ចឹងជ័យជំនះមួយនេះគឺអបអសាទរដល់ឡងសំណាងបាទពីទីក្រុងបុកដូរប្រទេសបារាំងខ្ញុំបានប្រហោះដែរថ្ងៃនេះបើមិនជាឡងសំណាងចាញ់ប្រហែលជាអាចទៅទូកទាំងខ្ញុំដែរបាទព្រោះខ្ញុំបានសរសេរមុនប្រកួតណាបាទខ្ញុំលើកទឹកចិត្តគាត់ហើយខ្ញុំថាបងប្អូនកំអាលមើងងាយស្រាលឡងសំណាងព្រោះគាត់អាចវាយ kick បានហើយខ្ញុំក៏បាន check ពីសមត្ថភាពដៃគូរបស់ឡងសំណាងដែរគាត់មិនមែនជាកីឡាករលំដាប់លេខ1ទេគាត់ជាអតីតជើងខ្លាំងម្នាក់ប៉ុន្តែមករយៈក្រោយនេះសមត្ថភាពរបស់គាត់គឺប្រដាំប្រសងអាចវាយបានជាក់ស្ដែងមិញនេះគឺគាត់កដាប់ដៃគាត់ល្អការទាត់របស់គាត់ល្អកម្លាំងល្អប៉ុន្តែឡងសំណាងជាងចេញច្រើនជាងបាទឡងសំណាងចេញច្រើនទាត់ក្រោមហើយនឹងបោះជង្គង់បាទបោះជង្គង់កដាប់ដៃមិញជឿទៅថាឡងសំណាងរៀងស្ទើរបន្តិចបាទដោយសារតែហ្នឹងហើយគាត់មានអ្នកជំនាញកដាប់ដៃឯងជំនាញរបស់គាត់គឺផ្លែជង្គង់និងការទាត់ក្រោមប៉ុន្តែមិញនេះគឺឡងសំណាងទាត់ចូលកទៀតក្អមបានច្រើនបានច្រើនអញ្ចឹងឈ្នះហើយមកប្រកួតនេះមានអីច្រើនទេមានតែអបអសាទរហើយក៏ទៅសើដល់បងសំណប់ដែរខ្ញុំឃើញថាមុននឹងបងយកទៅនេះរងកាត់នៅភុះភ្លៀងច្រើនដូចនិយាយដែរតាអញ្ចឹងបងគិកគឺយើងមានតិចបាទគិកគឺយើងមានតិចណាកីឡាករដែលអាចប្រកួតបានក្នុងវិញ្ញាសានេះណាបងប្អូនបាទអញ្ចឹងចាញ់ឈ្នះឲ្យតែទៅប៉ុណ្ណឹងបាទបានន័យថាសមត្ថភាពជួងកាលយើងខ្សែគេហុកជួងកាលយើងហុកគេខ្សែគឺវាយបានដែរបងប្អូនកុំឲ្យទៅចាញ់ដាច់ពេកកុំឲ្យទៅដល់យើងឃើញថាយើងសមត្ថភាពក្រមឲ្យប៉ះគេលេខ1ទៀតអាហ្នឹងពេលខ្លះក៏វាជារឿងមួយដែលមិនសូវសមដែរបាទប៉ុន្តែទៅសមត្ថភាពនេះគឺប្រតាមប្រសងគ្នាជួងកាលគេលើសយើងបន្តិចជួងកាលគេលើសយើងបន្តិចវិញយើងអាចវាយបានអញ្ចឹងឡងសំណាងគឺធ្វើបានល្អមែនទែន3ទឹកមិញនេះបាទពិសេសគឺកីឡាករកូរ៉េបាទឈ្មោះដូចខ្ញុំអញ្ចឹងបាទឈ្មោះសុងដូចគ្នាចុងដើមទឹក3គឺគាត់ព្យាយាមចូលបដូរកដាប់ដៃហើយឌឺបាទធ្វើឲ្យឡងសំណាងហ្នឹងគេហៅថាខ្នាញ់ណាមិនតែឡងសំណាងគាត់ចិត្តត្រជាក់បាទគាត់អត់ញ៉ៃញ៉ៃទេគឺគាត់ចូលវាយតាមតាណាអញ្ចឹងធ្វើបានល្អអបអរដល់គុណខ្មែរឡងសំណាងហើយក៏អរគុណដល់បងសំណប់បាទដែលពុះពៀក្នុងការនាំយកកីឡាករយើងចេញទៅក្រៅប្រទេសផងដែរ
ចិត្តរបស់ខ្ញុំក៏ដូចជាចិត្តរបស់បងប្អូនចឹងបាទមិនចង់ឲ្យកីឡាករដែលគាត់ខុសជំនាញទៅប្រកួតទេប៉ុន្តែក៏បងប្អូនត្រូវតែមើលដែរថាតើសមត្ថភាពអ្នកដែលប៉ះជាមួយខ្មែរយើងនឹងកម្រិតណាហើយមួយទៀតឡុងសំណាងគាត់ធ្លាប់ប្រកួត Kick Out គាត់ធ្លាប់បាទគាត់ជាម្ចាស់មេដាយប្រាក់ហើយថ្ងៃនោះគឺដូចខ្ញុំនិយាយតែចឹងថាលនបញ្ញាឈ្នះទាំងប្រផិតប្រផោយទេបាទឈ្នះគាត់បៃ Kick ណាបាទអរគុណបងប្អូនដែលបានតាមដានវីដេអូមីនេះតាំងពីដើមរហូតដល់ចប់ complete តាមដានអរគុណខ្មែរយើងផ្សេងៗទៀតបាទដែលត្រៀមចេញក្រៅប្រទេសពិសេសគឺថ្ងៃ27នៅទីក្រុងប៉ារីសខ្ញុំអេដមីនកំសាន្តបាទសូមអរគុណសូមជម្រាបលា